ការដ្ឋានសំណងជាង1000គម្រោងនៅក្នុងខេត្តព្រះសីហនុត្រូវបានផ្អាកដំណើរការនៅក្នុងឆ្នាំ2020នៅក្នុងស្ថានភាពដែរកម្ពុជានិងពិភពលោកជួបនឹងវិបត្តិសាជំងឺកូវីដ-19វិស័យជាច្រើនរួមទាំងវិស័យសំណងនៅក្នុងខេត្តព្រះសីហនុប្រមាណជាង1000ការដ្ឋានបានផ្អាកដំណើរការសាងសង់នៅក្នុងឆ្នាំ2020យោងតាមគេហទំព័រមួយនៅក្នុងខេត្តព្រះសីហនុបានដកស្រង់សម្ដីរបស់លោកឃៀងភិរមអ្នកនាំពាក្យសាលាខេត្តព្រះសីហនុបានឲ្យដឹងថាខេត្តព្រះសីហនុក៏បានរងផលប៉ះពាល់ពីជំងឺកូវីដ-19ដែរនៅក្នុងឆ្នាំ2020មានសំណងដែលវិនិយោគដោយជនបរទេសជាង1000កន្លែងត្រូវបានផ្អាកដំណើរការតែសំណងប្រមាណ90កន្លែងដែលជាការវិនិយោគរបស់ជនជាតិខ្មែរគឺនៅបើកដំណើរការជាធម្មតា លោកបន្តថាក្នុងខេត្តព្រះសីហនុមានផលប៉ះពាល់ខ្លាំងមែនទែនដោយភាគច្រើនគឺប៉ះពាល់ជាមួយនឹងការវិនិយោគរបស់ជនបរទេសដែលក្នុងនោះជនជាតិចិនគឺមានចំនួនច្រើនជាងគេលោកបន្តថានៅពេលដែលស្ថានភាពនៃជំងឺកូវីដ-19អាចគ្រប់គ្រងបាននៅទូទាំងពិភពលោកដែលប្រជាពលរដ្ឋភ្ញៀវទេសចរអាចធ្វើដំណើរបានវិញនោះខ្ញុំជឿជាក់ថាសេដ្ឋកិច្ចនៅក្នុងខេត្តព្រះសីហនុ នឹងមានភាពល្អប្រសើរឡើងវិញលោកឃៀងភិរមបានបន្តទៀតថាក្នុងបរិបទនៃជំងឺកូវីដ-19គឺជាវិបត្តិសកលដែលមិនមែនតែកម្ពុជានោះទេហើយវិបត្តិនេះបានជាឥទ្ធិពលទៅលើគ្រប់វិស័យជាក់ស្ដែងដូចជាវិស័យសំណង់នៅក្នុងខេត្តព្រះសីហនុនេះវិញឃើញថាក្នុងឆ្នាំ2020 មានសកម្មភាពនៃការសាងសង់គឺមានការថបថយដោយសំណង់ដែលបានសាងសង់ទាំងអស់មានចំនួន 1515 ទីតាំងក្នុងនោះសំណង់តែ 89 ទីតាំងប៉ុណ្ណោះកំពុងដំណើរការសាងសង់ហើយក្រៅពីនេះគឺមានការផ្អាកការសាងសង់ទាំងអស់លោកបញ្ជាក់ថារយៈពេល 4 ឆ្នាំចុងក្រោយនេះគិតចាប់ពីឆ្នាំ 2017 ដល់ឆ្នាំ 2020 ខេត្តព្រះសីហនុ មានសំណង់សរុបដែលអនុញ្ញាតឲ្យសាងសង់មានចំនួន 1515 អគារដែលមានផ្ទៃក្រឡាសរុបចំនួន 14,736,559 ម៉ែត្រការ៉េនិងទុនវិនិយោគសរុបប្រមាណជាង 8,000 លានដុល្លារសហរដ្ឋអាមេរិកជាមួយគ្នានេះលោកពូអៅគង់ប្រធានក្រុមហ៊ុនអចលនទ្រព្យ Advan បានឲ្យដឹងដែរថានៅក្នុងខេត្តព្រះសីហនុវិស័យអចលនទ្រព្យ ហាក់មានកំណើនលឿនពេកកាលពីប៉ុន្មានឆ្នាំមុនដែលធ្វើឲ្យតម្លៃអចលនទ្រព្យនៅក្នុងខេត្តនេះមានតម្លៃខ្ពស់ធៀបទៅនឹងខេត្តផ្សេងទៀតដែលភាគច្រើនអ្នកវិនិយោគគឺជាជនជាតិចិនលោកបន្តថានៅពេលដែលពិភពលោកជួបនឹងវិបត្តិនៃជំងឺ កូវីដ-19ធ្វើឲ្យបរទេសមិនអាចចិញ្ចូលដោយសេរីដើម្បីស្វែងរកការវិនិយោគដូច្នេះ ទើបជនបរទេសមួយចំនួនក៏ដូចជាវិនិយោគិនបរទេសដែលចូលមកកម្ពុជាបានធ្លាក់ចុះជាបន្តបន្ទាប់ចាប់តាំងពីដើមឆ្នាំ 2020 មកសហការឧបត្ថម្ភដោយ Utrust គម្រោងដីឡូជាក្រុងដែលផ្ដល់ភាពកក់ក្ដៅដល់អតិថិជនទំនាក់ទំនងលេខទូរស័ព្ទ 086 72 35 44 095 66 40 Property Area Asia នឹងនាំផលិតផលរបស់លោកអ្នកទៅដល់ដៃគោដៅអតិថិជនទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទដូចខាងក្រោម